បាទជំរាបសួរពុកម៉ែបងប្អូនបាទមកដល់ថ្មីមួយគ្រឿងទៀតហើយបងប្អូនបាទទើបកាត់បានក្តៅក្តៅបាទឡាន Toyota បាទ Corolla បងប្អូនឆ្នាំ03បាទថ្មីហ៎បងប្អូនគ្មានកន្លែងណាទាស់ទេបាទឡាននេះថ្មីខ្លាំងហ៎បងប្អូនណាបាទផ្លាកលេខភ្នំពេញ 2AC បងប្អូនហើយលេងគុជលេឲ្យអស់ហើយបាទថ្មីឡានអត់មានបុកប៉ះអីទាំងអស់បងប្អូនឡាននេះបងប្អូនមើលមកជុំ បាទលេងយ៉ាន់លេងអីស្អាតណាបងប្អូនសបកកង់ក៏ថ្មីម៉ាស៊ីនគ្រឿងក្រោមប្រអប់លេខគឺអែមទាំងអស់ហើយពុកម៉ែបងប្អូនមើលមកជុំបាទស្អាតណាបងប្អូនអើយចឹងសម្រាប់ពុកម៉ែបងប្អូនបាទស្រឡាញ់ប្រភេទឡានសំចៃបងប្អូនបាទសាំងស៊ីតិចណាបងប្អូនណា7ទៅ8លីត្រទេក្នុង100គីឡូបាទគុណផ្លូវតែ100000ទេបាទ ស្អាតបងប្អូនឡានថ្មីចឹងពុកម៉ែបងប្អូនបាទស្រឡាញ់តាក់ទងមកបងប្អូនណាឲ្យពុកម៉ែបងប្អូនមើលបញ្ជូនបងយ៉ានសបកកង់ថ្មីទាំងអស់បាទលើគុជហើយចុះពុកម៉ែបងប្អូនមើលរឿងក្នុងបន្តិចបាទបងប្អូនមើលបាទជាងទ្វារជាងអីគឺថ្មីជ្រើងណាស់ម្ដងបងប្អូនឡាននេះបាទរឿងក្នុងរឿងអីអត់មានកន្លែងទាស់ទេពុកស្បែក នៅស្អាតថ្មីទាំងអស់បាទនិយាយរួមថ្មីបងប្អូនឡាននេះថ្មីទាំងក្នុងទាំងក្រៅបាទកាយ៉ៅក្លុកក្លៀតគឺអែមទាំងអស់ចឹងសម្រាប់ពុកម៉ែបងប្អូនដែលស្រឡាញ់ប្រភេទកូឡាបាទមកមើលដល់អត់ទាស់ហ្នឹងឡាននេះថ្មីហ៎បាទកម្រាល VIP អីក៏មានមកចប់អស់ហើយបាទបងប្អូនមើលបាតក្រោមនេះបងប្អូនបាទ ថ្មីហ៎សូស្គូសហ្មងមានកន្លែងណាទោះពុកច្រេះក៏គ្មានដែរបងប្អូនឡាននេះបាទស្គុតតាគៀកក៏នៅសងខាងបងប្អូនបាទថ្មីហ្មងបងប្អូនឡាននេះចឹងសម្រាប់ពុកម៉ែបងប្អូនដែលស្រឡាញ់បាទរុះរាន់ឡើងឡានថ្មីស្អាតនៅអត់យូរទេបងប្អូនបាទពុកម៉ែបងប្អូនមើលប្លុកសិនមួយតិចបាទបងប្អូនមើលប្លុកសិនបងប្អូនបាទកាយ៉ៅក្បាលបូមមកកៅស៊ីនអីគឺនៅភ្លឹងទាំងអស់ឡានអត់មានបុកមានប៉ះទាំងអស់បងប្អូននេះបាទបាទដុំបុកមកយ៉ាបងប្អូនឡាននេះបាទអត់ទាស់ទេនេះបាទ និយាយរួមឡានអត់មានបុកមានប៉ះចឹងសម្រាប់ពុកម៉ែបងប្អូនបាទស្រឡាញ់ចង់បានឡានស្អាតស្អាតបងប្អូនតាក់ទងមកអត់ទាស់ទេបាទមើលមួយគ្រឿងនេះបាទសូមអរគុណ។